ថ្ងៃនេះនាងខ្ញុំនាំបងប្អូនទាំងអស់គ្នាចាំមកជួបនឹងផលិតផលដែលមានឈ្មោះថា Trust Nature គឺជាផលិតផលរបស់ប្រទេសអូស្ត្រាលីយើងតែម្ដងហើយឥឡូវនេះចង់និយាយថាជាដំបូងបង្អស់នេះខ្ញុំសូមជម្រាបថាតម្លៃហ្នឹងគឺថាវាល្អមែនតែនចាពីមុនធ្លាប់តែម្ដង$25.95តែឥឡូវនេះចុះនៅសល់តែ$9.95ទេមានដូចជា salary គឺអាចជួយសម្រាប់អ្នកដែលគាត់អាសាហើមជើងឬក៏ឡើងជាតិអាស៊ីតច្រើនចាហើយអាចញ៉ាំជារៀងរាល់ថ្ងៃដូចថាដើម្បីការពារហើយនឹងអាចជួយព្យាបាលបានដែរចាហើយឥឡូវមកកំប៉ុង90គ្រាប់មួយថ្ងៃញ៉ាំមួយគ្រាប់គឺញ៉ាំបានរយៈពេល3ខែតម្លៃតែ$9.95ទេចាហើយផលិតផលទី2គឺមានជា grape seed គឺគេហៅថាគ្រាប់ទំពាំងបាយជូរនៅក្នុងនេះមានចង់និយាយថាមានប្រព័ន្ធការពារជាតិពុលច្រើនជួយលាងជំរុះជាតិពុលធ្វើឲ្យស្បែកភ្លឺថ្លាស្អាតចាហើយនឹងចង់និយាយថាដូចបងប្អូនខ្លះគាត់ចូលចិត្តពិសា barbecue ច្រើនអីហ្នឹងគឺត្រូវការវីតាមីនអស់នេះដើម្បីជួយលាងអ្វីដែលមិនល្អនៅក្នុងខ្លួនយើងចេញចាហើយgrape seed នេះគឺមួយថ្ងៃញ៉ាំតែមួយគ្រាប់ដែរចាក្នុងហ្នឹងដូចគ្នាគឺមាន90គ្រាប់ញ៉ាំបានរយៈពេល3ខែតម្លៃតែ$9.95ទេចាចានាងខ្ញុំសូមបញ្ជាក់បន្ថែមបន្តិចចាថាមនុស្សដែលភាគច្រើនកើតជំងឺកោតហ្នឹងគឺថាភាគច្រើនកើតនៅលើភេទប្រុសភេទប្រុសចាហើយមិនថាក្មេងឬចាស់ទេអ្នកខ្លះអាយុតែ20ជាងហ្នឹងគាត់ក៏អាចកើតកោតបានដែរអញ្ចឹងថ្នាំនេះគឺចង់និយាយថាញ៉ាំទៅមានសុវត្ថិភាពអត់មានបញ្ហាអីទេព្រោះធ្វើពីធម្មជាតិសុទ្ធសាធចាហើយនឹងចំណែកឯគ្រាប់ផ្លែទំពាំងបាយជូរនេះវិញភាគច្រើនគឺមនុស្សស្រីគាត់ប្រសាដើម្បីជួយឲ្យស្បែកស្អាតលាងជាតិពុលក្នុងខ្លួនប៉ុន្តែបើសិនជាបរោះគាត់ចង់ស្អាតហើយចង់ឲ្យដូចថាជួយសក់ជួយអីដែរអញ្ចឹង grape seed នេះគឺអាចញ៉ាំបានគ្រប់គ្នាចាមនុស្សចាប់ពីអាយុ18ឆ្នាំឡើងទៅគឺអាចប្រសាបានហើយមួយថ្ងៃមួយគ្រាប់ចាអញ្ចឹងបើសិនជាបងប្អូនត្រូវការអីសូមអញ្ជើញចូលមកចាជាពិសេសគឺថាចង់ប្រាប់ថាក្រុមហ៊ុន Trust Nature នេះរយៈពេលspecial នេះគឺច្រើនចាហើយតម្លៃដូចជាខ្លាញ់ត្រីអីក៏មានដែរចុះថ្លៃច្រើនមែនតើចាអរគុណពូ SK Media